ចាសសូមគោរពនិងជម្រាបសួរសូមស្វាគមន៍ដល់បងប្អូនទាំងអស់គ្នាដែលបានចូលមកកាន់ណាក់ញូឆាណែលថ្ងៃនេះយើងត្រឡប់មកជួបគ្នាម្ដងទៀតជាមួយនឹងរឿងរ៉ាវក្រុមចោរប្លន់ 4នាក់នៅបូរីអង្គរភ្នំពេញលោកស្រីចម្រើនស្នើឲ្យបញ្ជាការដ្ឋានកងអង្គរៈរកមុខអ្នកចេញការក្លែងក្លាយឲ្យមេចោរចាប់ចម្រិតក្រោយពីផ្ទុះរឿងក្រុមឧក្រិដ្ឋជនមានគ្នា 4នាក់បានរៀបចំផែនការចូលចម្រិតយកប្រាក់ 1 លានដុល្លារពីម្ចាស់ផ
ចំណោមក្រុមឧក្រិដ្ឋជនបួនអ្នកទាំងអស់នោះចំណោមក្រុមឧក្រិដ្ឋជនទាំងបួននាក់មានម្នាក់សង្ស័យថាជាមន្ត្រីកងអង្គរៈភ្លាមភ្លាមនោះមេបញ្ជាការដ្ឋានអង្គរៈបានបដិសេធនិងច្រានចោលទាំងស្រុងចំពោះការសង្ស័យនេះតាមចម្លើយការបដិសេធនិងច្រានចោលនិងរូបភាពរបស់ជនសង្ស័យដែលបានបង្ហោះពេលគេមិនទាន់ស្លាប់ធ្វើឲ្យមហាជនឆ្ងល់យ៉ាងខ្លាំង ក្នុងនោះកេណនី Facebook លោកស្រីចម្រើនដែលគេស្គាល់ថាជាបុគ្គលដែលសកម្មក្នុងរឿងនយោបាយនិងកិច្ចការសង្គមកន្លងមកនោះបានបង្ហោះខ្លឹមសារថាប្រតិបត្តិការបង្ក្រាបដកដៅនិងរសើបបំផុតខ្ញុំបានគោរពស្នើផ្ទាល់ជូនអាយដាមនាយឧត្តមសេនីយ៍ហ៊ីងប៊ុនហៀងដើម្បីបើកការស៊ើបអង្កេតពិសេសបន្ទាន់ករណីឧក្រិដ្ឋកម្មនៃផែនការចាប់ជំរិតប្លន់ដោយប្រដាប់អាវុធនេះខ្ញុំបានជឿជាក់ចំពោះថ្នាក់ដឹកនាំកំពូល ព្រោះរឿងនេះជារឿងបកគលសុតសានមិនមែនជាអង្គភាពឬអង្គការចាត់តាំងឡើយស្នងការនៃបញ្ជាការដ្ឋានអង្គរៈត្រូវទទួលស្គាល់សកម្មភាពគាត់ក្នុងអង្គភាពនិងបញ្ជាក់ពីសមាជិកភាពគាត់ឡើងវិញហើយស្រាវជ្រាវរោគអ្នកដែលចេញកាតខ្លែងខ្លាយឲ្យមេឧក្រិដ្ឋកម្មនោះដើម្បីកុំឲ្យមានលើកទី២នៅក្នុងអង្គភាពតែសូមសម្ដែងការសោកស្ដាយដែលស្នងការនៃបញ្ជាការដ្ឋានកងអង្គរៈបានធ្វើប្រហែស ឲ្យមេឧក្រិដ្ឋកម្មនោះប្រើប្រាស់នៅកាតខ្លែងខ្លាយនិងចេញចូលបន្ទាយជាពិសេសការពារភូមិគ្រឹះសម្ដេចនាយករដ្ឋមន្ត្រីបានរបាយការណ៍ក៏ដូចជាការឆ្លើយតបមិនស្របតាមបច្ចេកទេសរដ្ឋបាលនិងបទបញ្ជាផ្ទៃក្នុងនៃបញ្ជាការដ្ឋាននៃកងអង្គរៈរវាងជនល្មើសនិងអង្គភាពជូននាយឧត្តមសេនីយ៍ហ៊ីងប៊ុនហៀងនិងថ្នាក់ដឹកនាំជាការធ្វើប្រហែសដ៏ធំមួយរបស់ថ្នាក់ក្រោម មិនទាន់ឃើញឧក្រិដ្ឋជនបាញ់តតដៃទាំងដែលផែនការរៀបចំជាច្រើនថ្ងៃហើយអ្វីដែលចាំបាច់ស្រែកបញ្ជាបាញ់សម្រាប់ទាំងអស់យោងតាមវីដេអូបន្ទាប់ពីបានផ្ទៃក្នុងពីតកងឡានថ្មីហេតុអ្វីបានជាផែនការចាប់ជំរិតនេះចាំបាច់ត្រូវបាញ់សម្រាប់តើមេឧក្រិដ្ឋនោះជានរណាមានសិទ្ធិប្រើកាតខ្លែងខ្លាយស្និទ្ធស្នាលជាមួយនឹងបុគ្គលណាខ្លះនរណាខ្លះដែលពាក់ព័ន្ធនឹងការស្នើ សហការជាមួយនឹងម្ចាស់ផ្ទះក្នុងសំណុំរឿងនេះហើយអ្វីបានជាឃើញមុខមេឧក្រិដ្ឋកម្មនោះនឹងការសម្គាល់ជាប់ខ្លួនតែកងឡានមានកាតខ្លែងខ្លាយប៉ុន្មានអ្នកដែលកំពុងតែបើកឡានឲ្យអ្នកមានប្រើឈ្មោះខ្លែងខ្លាយជាកម្លាំងនៅកងអង្គរៈជាចុងក្រោយសូមស្នើឲ្យបញ្ជាការដ្ឋាននៃកងអង្គរៈនិងពិនិត្យចំពោះសមាជិកមន្ត្រីកងកម្លាំងប្រដាប់អាវុធដែលនេះជារឿងធំបំផុតថាតើកម្លាំងណាខ្លះ ប្រើប្រាស់កាតខ្លែងហើយចូលការពារជាប់ប្រមុខថ្នាក់ដឹកនាំពលគឺហានិភ័យខ្ពស់បំផុតសម្រាប់ថ្នាក់ដឹកនាំតាមបទពិសោធន៍សំណុំរឿងចាប់ជំរិតប្លន់នេះដោយមានការចូលរួមគំនិតដឹកនាំផែនការនេះគឺបុគ្គលដែលពាក់ព័ន្ធជាមន្ត្រីកម្លាំងដែលបានបន្លំខ្លួនជាមន្ត្រីកងនៃបញ្ជាការដ្ឋានកងអង្គរៈយោងតាមរូបថតនិងសកម្មភាពកន្លែងរបស់ជនល្មើស ក្នុងឯកសណ្ឋានការងារនិងទីតាំងការងារគឺដូចជាការពិតណាស់តើនៅមានបុគ្គលបន្លំខ្លួនជាកងកម្លាំងប៉ុន្មានអ្នកទៀតដែលអាចនឹងរៀបចំផែនការដោយករណីខាងលើនេះខ្ញុំសូមស្នើឲ្យបញ្ជាការដ្ឋាននៃកងអង្គរៈនិងពិនិត្យឡើងវិញនៅសមាជិកកងកម្លាំងដែលចូលមកក្បែរថ្នាក់ដឹកនាំតើបុគ្គលនោះមានភាពលោភលន់គេទិញខ្លួនបានតើមានរឿងអ្វីកើតឡើងឬមកពីគម្លាតអ្នកមាននិងអ្នកក្រឆ្ងាយគ្នាពេក ដោយមេឃនឹងដីតើថ្នាក់ដឹកនាំអាចនឹងមានគ្រោះថ្នាក់ទេពេលនេះកើតចំពោះប្រជាជនឬអ្នកមានលុយចុះពេលបន្ទាប់សូមអរគុណដោយក្តីគោរពគួរបញ្ជាក់ថាលោកស្រីចម្រើនស្នើឲ្យបញ្ជាការដ្ឋាននៃកងអង្គរៈពិនិត្យឡើងវិញនៅសមាជិកកងកម្លាំងអង្គរៈដែលក្បែរការពារថ្នាក់ដឹកនាំយោងតាមបទពិសោធន៍ជាក់ស្ដែងមួយនេះ